បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះសូមណែនាំដីនិងផ្ទះលក់ក្នុងទីប្រជុំជនស្រុកឈូកមួយកន្លែងទំហំដីក្បាល6ម៉ែត្រជាប់ផ្លូវជម្រៅ28ម៉ែត្រទំហំផ្ទះ5ម៉ែត្រស្ដប់2ម៉ែត្រប្រភេទប្លង់រឹងអ្នកលក់ផ្ទេរកម្មសិទ្ធិជូនអ្នកទិញតម្លៃ 33,000 ចរចាក្នុងទំហំសរុបទីតាំងដីស្ថិតនៅចម្ងាយ200ម៉ែត្រពីផ្លូវលេខ134និង300ម៉ែត្រពីផ្សារឈូកស្រុកឈូកខេត្តកំពតសូមទំនាក់ទំនង0712216787 0522815150 0541320255982 Telegram សូមអរគុណ